េហាស្នេហាផ្លែផ្កាជីវិតមនុស្សគ្រប់គ្នាក្នុងលោកីទួតជាសាវ័យមានក្រោះស្មោះសរនិងស្នេហាស្មោះសរនិងស្នេហាអូដូចជារូបបាក់ខំលោកតាខំរូបសោះនោះមកល្អគ្រប់ពេលវេលាធ្នោបងងាយេមានស្នេហាក៏រួចព្រោះស្នេហារីករាយព្រោះស្នេហាមានឧបសគ្គដល់ក៏មិនហាស្ដីជាប់ជាប់ដល់ស្នេហាតែប្រុសស្រីព្រោះហើយសាយសោកាវល់វល់រៀងរាល់ថ្ងៃជាក៏មិនខុនអូនសងសារលោកគេនេះហើយក្តីស្នេហាដែលមនុស្សគ្រប់គ្នាតែស្មាក់មេត្រីស្នេហាទីណាមានស្នេហាពិតអូហូតែនៅទីណាទៅមានស្នេហាពិតស្នេហាពិតសង្សារតែនៅទីណាមានស្នេហាពិតស្នេហាពិតឯងណាមេតាដល់លើខ្ញុំផងយេយេមានស្នេហាក៏ព្រួយព្រោះស្នេហារីករាយព្រោះស្នេហាមានឧបសគ្គដល់ក៏មិនអាស្ដីជាប់ចង់ដល់ស្នេហាតែប្រុសស្រីព្រោះធ្វើផ្សាយសោកាវល់វល់រៀងរាល់ថ្ងៃជាក៏មិនខុនគួរតែសងសារលោកគេនេះហើយក្តីស្នេហាមិនដឹងជារឿងស្នេហាជីវិតមនុស្សគ្រប់គ្នាក្នុងលោកីទោះជាសាវ័យមានក្រោះស្មោះសរនិងស្នេហាស្មោះសរនិងស្នេហាទោះជារូបបាក់ខំលោកតាខំរូបសោះនោះឡាគ្រប់ពេលវេលាធ្លាប់ពងងាយេស្នេហាស្នេហាមានស្នេហាក៏ព្រួយព្រោះស្នេហារីករាយព្រោះស្នេហាអូបសាំងដល់ក៏មិនហាស្ដីជាប់ចង់ដល់ស្នេហាតែប្រុសស្រីព្រោះហើយសាយសោកាវល់វល់រៀងរាល់ថ្ងៃជាក៏មិនខុនអូនសងសារលោកគេនេះហើយមានស្នេហាក៏ព្រួយព្រោះស្នេហារីករាយព្រោះស្នេហាមានអូបសាំងដល់ក៏មិនហាស្ដីជាប់ចង់ដល់ស្នេហាតែប្រុសស្រីព្រោះហើយសាយសោកាវល់វល់រៀងរាល់ថ្ងៃជាក៏មិនខុនអូនសងសារលោកគេនេះហើយ